អូខេសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍កម្មការវីដេអូថ្មីនៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការដំឡើងកម្មវិធី TexStudio ដើម្បីដំណើរការទៅលើការសរសេរ LaTeX អញ្ចឹងមុននឹងធ្វើការដំឡើងអ្នកទាំងអស់គ្នាត្រូវចូលទៅកាន់ console បែបនេះរួចយើងវាយពាក្យថា py.s .s ធំ TexStudio បន្ទាប់មកយើងគ្រាន់តែចុចទៅលើប៊ូតុង Enter វានឹង password កុំព្យូទ័ររបស់យើងពេលហើយយើងចុចអក្សរ Y ធំ Enter អូខេអញ្ចឹងការដំឡើងកម្មវិធី TexStudio នៅលើ KOOMPI OS គឺមានភាពងាយស្រួលមែនទែនគ្រាន់តែយើងដំឡើងតែប៉ុណ្្នឹង comment គឺយើងទទួលបានជោគជ័យអូខេអញ្ចឹងដើម្បីធ្វើការ run LaTeX បានឲ្យកាន់តែជោគជ័យមែនទែនអ្នកទាំងអស់គ្នាគឺត្រូវមានTexLive មួយទៀតដែលជា distribution របស់ TexStudio ដើម្បីឲ្យវាដំណើរការជាមួយគ្នាប៉ុន្តែមុននឹងឲ្យច្បាស់លាស់នៅក្នុងការដំឡើងអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ Google រួចអ្នកទាំងអស់គ្នាវាយពាក្យថា TexLive Arch Linux ឬក៏យើងដាក់ថា TexLive Full Arch Linux អញ្ចឹងទី1អ្នកទាំងអស់គ្នាត្រូវ install នៅ TexLive.full បន្ទាប់មកអ្នកទាំងអស់គ្នា install ទៅលើ TexLive Core ប៉ុន្តែនៅក្នុង KOOMPI OS បើសិនជាអ្នកទាំងអស់គ្នាសរសេរនៅកម្មវិធី LaTeX នៅពេលដែលយើងសរសេរធ្វើប៉ះចំ command មួយណាឬក៏ package មួយណាដែលវាមិនមាននៅក្នុងហ្នឹងគឺវានឹង load ឲ្យអ្នកទាំងអស់គ្នាតែម្ដងហើយបន្ទាប់មកគ្រាន់តែយើងធ្វើការដំឡើងទៅតាមអ្វីដែលវាត្រូវការតែប៉ុណ្្នឹងគឺរួចរាល់អូខេឥឡូវយើងធ្វើការ install TexLive ហើយយើងគ្រាន់តែវាយពាក្យថា py.s TexLive សញ្ញាដក full យើង press ទៅលើប៊ូតុង enter ទៀត enter ទៀតអូខេយើងរងចាំវាបន្តិចអូខេអញ្ចឹងវាលោតពាក្យថា source are ready គឺ ready នៅក្នុងការដំឡើង TexLive ប៉ុន្តែបើសិនជាយើងយកអា command full ហ្នឹងក៏ command ខ្លះវាអត់ទាន់ support ឲ្យយើងទាំងអស់នោះទេអញ្ចឹងយើងត្រូវតម្រូវទៅធ្វើការ install មួយតង់ទៀតគឺ py.s TexLive ដកនេះបង TexLive Core ពីចុចអក្សរ Y ធំ enter បើសិនជាមានបញ្ហាអីគឺនៅក្នុងនេះវាអាចនឹង load ព្រោះដោយសារតែខ្ញុំធ្វើការដំឡើងរួចរាល់ហើយប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់ដំឡើងទេគ្រាន់តែ follow ទៅតាមខ្ញុំហ្នឹងទៅទី1គឺយើងដំឡើង TexStudio ទី2គឺយើងដំឡើងទៅលើ TexLive Full ទី3គឺ TexLive Core អញ្ចឹងយើងអាចអនុវត្តទៅតាម comment ដែលខ្ញុំបង្ហាញនៅក្នុងវីដេអូនេះតែម្ដងទៅហើយបើសិនបើអ្នកទាំងអស់គ្នាមានសំណួរអ្វីផ្សេងទៀតឬក៏ដំឡើងមិនជោគជ័យអាច comment ខាងក្រោមនេះឬក៏អាចតាក់ទងទៅកាន់ក្រុម community របស់ពួកខ្ញុំក៏បានដែរដើម្បីធ្វើការជួយ support ទៅកាន់អ្នកទាំងអស់គ្នាដើម្បីឲ្យការដំឡើង LaTeX ដើម្បីសរសេរភាសា LaTeX របស់អ្នកទាំងអស់គ្នាហ្នឹងឲ្យបានជោគជ័យអូខេឥឡូវយើងរងចាំបន្តិចព្រោះសារវាពងតែ install វាមានទំហំ388 មេណោះចឹងវានឹងធំដែរអូខេនៅពេលនេះការដំឡើង TeX Core វាយើងគឺទទួលបានជោគជ័យមិន TeX Core ទេគឺ TexLive Core
អូខេដូចដែលខ្ញុំបានបញ្ជាក់ចំណុចមុនអញ្ចឹងហើយក៏អរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះហើយបើសិនមានសំណួរអីគឺយើងអាច comment ខាងក្រោមនេះមកឬក៏សួរនៅក្នុងក្រុម Telegram Community របស់យើងខ្ញុំក៏បានដែរអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូមួយនេះ